បាទសួស្តីបាទសម្រាប់បងប្អូនដែលចង់បានហ្គាសហ្គាសនេះហ្គាសបញ្ចូលដោយកែសណាហ្នឹងហើយកំប៉ុងតូចតូចបាទឆ្មាឆ្មាអញ្ចឹងបងប្អូនចង់បានហ្គាសចំណុះ50 ml បាទ50 ml ហ្នឹងគឺស្អាតដល់តូចហើយអាចបញ្ចូលពីហ្គាសធំមកវិញបានទៀតហើយសម្រាប់ហ្គាសនេះមួយកំប៉ុង3ដុល្លារបាទមិនបាច់តថ្លៃទេបងប្អូនណាហ្នឹងហើយមួយកំប៉ុងមួយកំប៉ុងនឹងបានតិចតិចទេអញ្ចឹងហើយក៏អត់បាន free សេវាដែរបងប្អូន កំប៉ុង3ដុល្លារសេវា2ដុល្លារលក់ចាប់ពី2កំប៉ុងឡើងទៅអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានបាទតាក់ទងមកតាម chat ហ្នឹងបាទ page វិគ្រប់គ្រប់យ៉ាង Telegram ក៏ដូចជា YouTube អីនេះបាទឈ្មោះគ្រប់គ្រប់យ៉ាងទាំងអស់អញ្ចឹងរាល់ការបង្ហោះរបស់ខ្ញុំគឺខ្ញុំផុសទាំង TikTok បាទ page និង YouTube អីចឹងទៅសម្រាប់ហ្គាសមួយកំប៉ុងមានហ្គាសនៅក្នុងនឹងហើយស្រេចហើយបាទមួយកំប៉ុងហ្នឹង3ដុល្លារមានហ្គាសក្នុងនឹងស្រេចហើយបងប្អូនឆ្ងល់មិនអត់ទូចទូចថ្លៃបាទវាមានមូលហេតុរបស់វាសម្រាប់បងប្អូនយកទៅឆ្នៃណាហ្នឹងហើយអានេះចុចទៅចេញឆ្វាយណាដោយសារកញ្ចក់អត់មានទេហ្នឹងហើយក៏បដូរជ័រអញ្ចឹងហើយបញ្ចូលបានចូលវិញបានផ្ទេពីធំមកវិញបានអញ្ចឹងមួយអែមសម្រាប់មួយកំប៉ុង3ដុល្លារ3ដុល្លារបងប្អូនចង់បានបាទ chat មកពេលលុយញ៉ាំបានជូន bye bye.